បាទជំរាបសួរលោកគ្រូអ្នកគ្រូនេះគឺជាវីដេអូភាគទី5បាទភាគទី5នេះគឺនិយាយអំពីតាក់ទងជាមួយនឹងបន្ទុកសិស្សបាទដោយសារមុនយើងបានរៀបរាប់ច្រើនមកហើយបាទអញ្ចឹងលោកគ្រូអ្នកគ្រូតាមដានឲ្យបានគ្រប់ភាគហ្នឹងទៅដើម្បីឲ្យដឹងអំពីរបៀបប្រើប្រាស់បានត្រឹមត្រូវបាទអញ្ចឹងយើងចាប់ផ្ដើមនៅខែវិច្ឆិកាបាទអញ្ចឹងគឺយើងចាប់ផ្ដើមបូកបន្ទុកហ្នឹងគឺយើងចូលមកកន្លែងបន្ទុកយើងបាទចុចបន្ទុកហ្នឹងនេះចុចទៅមកដល់កន្លែងនេះគឺឈ្មោះអីហ្នឹងអត្តលេខហ្នឹងគឺវារត់មកអស់ហើយបាទអញ្ចឹងកន្លែងនេះលោកគ្រូកន្លែងណាដែលលោកគ្រូចុចទេបាទចុចទៅឃើញអញ្ចឹងគឺមានអាការតែខ្ញុំបាត់អស់ហើយណាខ្លាចលើវារត់រងខុសបាទកន្លែងខ្ញុំចាក់សោអស់ហើយអញ្ចឹងកន្លែងដែលនេះទេនេះកន្លែងបន្ទុកទេដែលខ្ញុំបើកកន្លែងនេះគឺយើងត្រូវការបំពេញបន្ទុកកន្លែងហ្នឹងណាបាទអញ្ចឹងបើនៅពេលដែលបំពេញទៅអ្វីផ្សេងគឺវានឹងរត់ដោយខ្លួនវាអញ្ចឹងអ្វីដែលលោកគ្រូអ្នកគ្រូត្រូវធ្វើនៅក្នុងការបូកបន្ទុកប្រចាំខែនេះគឺទី1គឺបំពេញតែបន្ទុកទេបាទបំពេញបន្ទុកហើយទី2គឺបំពេញមេគុណបាទត្រូវចែកនឹងប្រមាណកន្លែងនេះកន្លែងហ្នឹងលោកគ្រូអ្នកគ្រូដឹងហើយចែកនឹងប្រមាណបាទប្រសិនបើលោកគ្រូអ្នកគ្រូចេញថ្មីអាចសួរទៅកាន់នាយកឬក៏លោកគ្រូអ្នកគ្រូដែលគាត់ធ្លាប់បរៀនទៅបាទចែកនឹងប្រមាណគឺយើងដាក់កន្លែងហ្នឹងបាទបើដាក់តួចែកឬក៏នេះបាទដាក់មេគុណនឹងខុសគឺខុសណាឧទាហរណ៍តវងទៅប្រមាណមុខវិជ្ជាគឺត្រូវចែក10តែលោកគ្រូអ្នកគ្រូ12 13ខុសបាត់បាទអញ្ចឹងសំខាន់កន្លែងហ្នឹងអញ្ចឹងកន្លែងនេះបំពេញដោយខ្លួនឯងឬបើសិនជាមានហើយលោកគ្រូអាច copy មកដាក់ក៏បានដែរតែត្រូវឲ្យដឹងថានេះមុខវិជ្ជានេះហើយនឹងបន្ទុកដែលលោកគ្រូអ្នកគ្រូ copy មកឲ្យវាត្រូវគ្នាឲ្យទៅលេខរៀងគ្នាបាទហើយពេលយកមកផេសគឺត្រូវមកស្ដាំឲ្យផេសយកកន្លែង1 2 3បាទបើសិនជាយើង copy មកណាបាទដើម្បីកុំឲ្យវាដូរ font អានេះបាទអញ្ចឹងក្នុងនេះគឺធ្វើតែប៉ុណ្្នឹងទេដាក់ទៅកន្លែងនេះមកលេខប៉ុន្មានលេខ1ម្នាក់ដោយសារមានបន្ទុកនេះក្រៅពីហ្នឹងលេខ19ដោយសារយកអត់មានណាបាទនៅពេលដែលលោកគ្រូអ្នកគ្រូបូកហើយគឺយើងឃើញមានកន្លែង36ដោយសារខ្ញុំដោះ no ហ្នឹងណាសិស្សយើងច្រើនសិស្សលោកគ្រូអ្នកគ្រូចូលខ្សែអីទៅត្រូវដោះវិញមកតែរមឃើញនេះយើងចុចកន្លែងហ្នឹងណាហើយដាក់គ្រីសកន្លែង no វិញដើម្បីបង្ហាញទាំងអស់នេះទេសល់មិនចេះតិចឯនេះអញ្ចឹងកន្លែងណាខ្លះដែលខ្ញុំធ្លាប់ខ្ញុំបានដាក់ no ទៅវាបិទលោកគ្រូអ្នកគ្រូក៏ដោះកន្លែងហ្នឹងណាដោះក៏កន្លែងហ្នឹងដាក់ក៏កន្លែងហ្នឹងដែរបាទបើសិស្សលោកគ្រូអ្នកគ្រូថា50ទៅដាក់ទៅវាសល់ no អញ្ចឹងត្រូវការដោះ no ចេញបញ្ជាក់ភាសាទៀតទៅកន្លែងលោកផ្លិចបាទចូលអាហ្នឹងដកធីកកន្លែង no មកហើយអូខេមកវាលាក់អា no ហ្នឹងហើយសល់តែចំនួនសិស្សយើងពិតប្រាកដទេណាបាទអញ្ចឹងខ្ញុំដោះវិញណាដាក់ no វិញដើម្បីបង្ហាញបាទនេះអូខេអញ្ចឹងអាក្រោមនេះក៏អត់បាច់ធ្វើដែរកន្លែងនេះគឺវាបង្ហាញខ្លួនវាបាទអញ្ចឹងកន្លែងអាចរើសនយោបានចង់ឆ្លាញ់មួយណាដាក់នេះរើសបានជំរើសបាទបន្ទាប់ពីនឹងកាលណាយើងបូកបន្ទុកហើយគឺយើងនឹងឃើញចំណាត់ថ្នាក់យើងចេញមកក្រៅវិញមកចុចកន្លែងចំណាត់ថ្នាក់នេះក៏បានឬក៏ចុចបន្ទុកហើយក៏ឃើញចំណាត់ថ្នាក់នេះបាទនេះក៏បានដែរអញ្ចឹងនៅក្នុងចំណាត់ថ្នាក់នេះឥឡូវខ្ញុំ preview មើលតិចណាបាទនេះបង្ហាញដែរបាទក្រោមចឹងណាអានេះវាបង្ហាញដល់56នាក់អញ្ចឹងនៅពេលដែលចំណាត់ថ្នាក់នេះកន្លែងនេះសំខាន់ជាងគេបន្តិចចំណាត់ថ្នាក់នេះគឺយើងមិនចាំបាច់ធ្វើអីវាទេអ្វីដែលលោកគ្រូត្រូវកំណត់គឺកំណត់តែកន្លែងចំនួនសិស្សនេះអញ្ចឹងសិស្សដែលខ្ញុំឧទាហរណ៍ឲ្យលោកគ្រូអ្នកគ្រូមើលនេះគឺ36នាក់បាទ36អញ្ចឹងលោកគ្រូអ្នកគ្រូដឹងណានៅក្នុងកន្លែងនេះយើងចែកជា2ផ្នែកអញ្ចឹងយើងទី1យើងមានសិស្សលេខរៀងទី1រហូតមកដល់ប្រហែល18ខាងស្ដាំលេខរៀង19មកដល់ប្រហែលមកដល់36ដោយសារអីគេដោយសារតែយើងមាន36នាក់អញ្ចឹងវាចែកជា2អញ្ចឹងពាក់កណ្ដាលម្នាក់អញ្ចឹងយើងឃើញសល់នេះគឺសល់ច្រើនណាស់បាទដោយសារសិស្សយើងវាអត់គ្រប់តារាងក៏ប៉ុន្តែនៅក្នុងបន្ទុកនេះខ្ញុំកំណត់សិស្សទាំងអស់ប្រហែល56
ចឹងមកកណ្ដា56វាបានមកខាង28ណាបើសិនតែសិស្សយើងពេញគឺមកខាង28ប្រសិនបើលោកគ្រូអ្នកគ្រូចង់ឲ្យសិស្សវាផ្នែកទី1រត់មកដល់28ហើយចាំឲ្យវាឡើងមកខាងនេះលោកគ្រូអ្នកគ្រូវាយអានេះវាយពេញមកវាយចំនួនសិស្ស56មកនេះវាយពេញទេអញ្ចឹងដល់ពេលដែលអ្នកគ្រូវាយ26វាចែកអំពីអញ្ចឹងវាដាក់28ពេញមកខាងនេះនៅសល់ពេលនោះបានវាលោតមកខាងនេះ29ឃើញទេនេះអញ្ចឹងធ្វើឲ្យតារាងពេញមកខាងនេះបើសិនជាលោកគ្រូចង់បានធំយ៉ាងprint preview មើលនេះឃើញទេបាទអានេះប្រសិនបើលោកគ្រូអ្នកគ្រូមិនចង់លាក់អាកន្លែងតំណេអញ្ចឹងដាក់កន្លែងនេះ56មកវានឹងចែក28មកខាងហើយតែបើអ្នកគ្រូចង់ស្រឡាញ់25មកខាងហ្នឹងអ្នកគ្រូដាក់50មកនេះដាក់50មកវាចែកពីមកខាង25អញ្ចឹងវា25ហើយបានវាលោតមកខាងនេះ26ណាតែបើលោកគ្រូអ្នកគ្រូចង់ឲ្យវាសងខាងស្មើគ្នានេះ37ណា37លោកគ្រូអ្នកគ្រូទៅដាក់ប៉ុន្មានមកខាង8 10 8 12ដង36អូបាត់ហើយលោកគ្រូអ្នកគ្រូ37ចែកជា2អានហ្នឹងបើដាក់13ក្បាលណា13 36ដាក់10ដាក់10ជប់15 30 18គ្រូទៅដាក់18ដាក់36សំទោសដាក់37ណាវាយស្មើសិស្ស37មកនេះអញ្ចឹងវា19នេះបានមកខាងនេះណាអញ្ចឹងសំខាន់អាលេខនេះលោកគ្រូកុំដាក់ឲ្យខ្វះនេះសិស្ស37វាយ36មកវាបានមកខាង8 10អញ្ចឹងបាត់សិស្សម្នាក់ហើយអញ្ចឹងធ្វើម៉េចយើងត្រូវមើលលៃតាមហ្នឹងណាវាចែកសងខាងតែបើសិនជាមានចំនួនសេស37អញ្ចឹងយើងត្រូវដាក់មកខាង18 19បាទ19ដាក់38យើងវាយ38ឬ37មកតែបើដាក់36ចេះវានឹងបាត់សិស្សហើយនេះបាន8 12ដង36ឃើញទេបាទអញ្ចឹងអ្នកគ្រូវាយ37ដែរឬក៏38ក៏បានដែរឲ្យលើកសិស្សយើងមួយមក19មកខាងគេបាទហើយកន្លែងតទេនេះលាក់បានចុចកន្លែងនេះដោះគ្រីកន្លែងតទេមកអូខេអញ្ចឹងបាត់ហើយនេះ preview គេបាទប៉ុណ្ណឹងបាទឥឡូវខ្ញុំដាក់គ្រីសវិញបាទចាំដោះខ្លួនឯងទៅហ្នឹងដាក់តទេអូខេអញ្ចឹងកន្លែងនេះគឺអ្វីដែលលោកគ្រូធ្វើគឺមានតែដាក់បំពេញចំនួនសិស្សតាមចង់បានទេណាបាទក្រៅពីហ្នឹងអត់ធ្វើទេវារត់មកពីកន្លែងបុកបន្ទុកហើយបាទមួយទៀតទៅកាន់តារាងកិត្តិយសបាទនេះតារាងកិត្តិយសនេះក៏មិនចាំបាច់ធ្វើដែរបាទនេះវាមកហើយបាទឥឡូវមើល print review មើលនេះបាទលេខ1លេខ2លេខ3លេខ4លេខ5បាច់ចាំធ្វើទេអានេះចាំ print យកតែម្ដងមកក៏ប៉ុន្តែបើសិនជាវាដាច់សងខាងលើក្រោមលោកគ្រូត្រូវកំណត់វា page layout នេះបាទ page layout មើលកន្លែងនេះ page layout ឲ្យមើលកន្លែងក្បាលព្រួញទៅនេះកន្លែងវាដាក់ page setup ទេហ្នឹងក្បាលព្រួញឡើងមកធ្វើម៉េចឲ្យបាន margin វានេះ margin នេះគឺ 0.2 ទាំងអស់នេះ 0.2 ឆ្វេងស្ដាំលើក្រោមបាទ 0.2 ទាំងអស់ហ្នឹងបើសិនជាវាធំជាងហ្នឹងដូរមក 0.2 មកមិនគ្រប់បាទអញ្ចឹងមកបានហើយតែអានេះមាននេះមួយណានៅពេលដែលសិស្សលេខនេះឧទាហរណ៍ថាស្ទួនបាទសិស្សលេខស្ទួនវារៀងពិបាកតិចដោយសារខ្ញុំអត់បានបង្កើតស្ទួនហ្នឹងបាទកៅកក្កដាលេខ1មើលឥឡូវខ្ញុំទៅដាក់ខ្ញុំតកែកន្លែងសិស្សបន្ទុកនេះមើលបាទខ្ញុំដាក់លេខ1នេះ5ដាក់5នេះមើល5នេះ5ដែរនេះ100ដល់ស្មើសិស្ស2នាក់មើលអញ្ចឹងវាលេខ1 2នាក់លេខ1 2នាក់ហើយបន្ទាប់មកក្រោយលេខ3នេះត្រូវយើងទៅមើលតារាងកិត្តិយសយ៉ាងមើលបាទលេខ1នេះសំខាន់អាលេខនេះណាបាទខ្ញុំដេកថាខ្ញុំអត់បាននេះណាអញ្ចឹងអាលេខ1 2ដងវាទៅនេះអញ្ចឹងតារាងនេះប្រសិនបើលេខស្ទួនបាទអញ្ចឹងប្រសិនបើលេខស្ទួនលោកគ្រូធ្វើខ្លួនឯងទៅបាទកន្លែងហ្នឹងបាទយើងមិនយូរទេណាដោយសារយើងបានលទ្ធផលហើយបាទ
tay bà sân bà đã cài bà sân cài bàn là nhóm được bắt sao thì lại này và cài bán đã lên lịch mùi này từ và đôi giờ nhỏ bạn bắt tay lại thì cứ và cài bán và ở đây tết đấy tay bà cài bàn tết thôi mày con anh mà play tới lại nè ok ta rằng phần đăng ái lại nắng chẳng vì điều đấy cứ phần đăng mà tôm rồng chăm thiệt và mùi và tỏ một con